ជម្រាបសួរលោកស្រីនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ អង្គការជាង 100 ទទួលឲ្យអាជ្ញាធរបញ្ឈប់ការធ្វើទុកបុកម្នេញលើអ្នកការពារសិទ្ធិមនុស្សសមាគមខ្មែរពីប្រទេសនូវែលសេឡង់ប្រកាសគាំទ្រការរំលាយគណៈបក្សសង្គ្រោះជាតិគណៈពលរដ្ឋផ្សេងទៀតក្រុមធ្វើបាតកម្មប្រឆាំងនឹងការរំលាយនេះ អាជ្ញាធរខេត្តព្រះសីហនុធ្វើសន្និសីទកាស័តបង្ហាញមុខក្រុមចាប់ចម្រិតលើកទី 1 អង្គការសង្គមស៊ីវិលនិងសមាគមចំនួនជាង 100 ទទួលឲ្យអាជ្ញាធរកម្ពុជាបញ្ឈប់ការធ្វើទុកបុកម្នេញមកលើអ្នកការពារសិទ្ធិមនុស្សនិងក្រុមសង្គមស៊ីវិលក៏ដូចជាបញ្ឈប់ការរឹតបន្តឹងដោយមិនសមហេតុផលទៅលើសិទ្ធិសេរីភាពជាមូលដ្ឋាននេះគឺជាការលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់សង្គមស៊ីវិលសម្រាប់ទិវាសិទ្ធិមនុស្ស 10 ធ្នូឆ្នាំនេះ នៅក្នុងសេចក្តីថ្លែងការណ៍រួមក្រុមអង្គការសង្គមស៊ីវិលបានលើកឡើងថាការគោរពសិទ្ធិសេរីភាពជាមូលដ្ឋានគឺជាតម្រូវការចាំបាច់សម្រាប់ដំណើរការនៃសង្គមស៊ីវិលដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញកម្ពុជានិងច្បាប់អន្តរជាតិផងដែរ ការងារស្របច្បាប់របស់ពួកគេមិនគួរត្រូវបានចោទប្រកាន់ថាជាការគំរាមកំហែងដល់សន្តិសុខជាតិនោះទេក៏ប៉ុន្តែគួរតែទទួលបានតម្លៃនិងការការពារព្រោះនេះជាមូលដ្ឋានគ្រឹះដ៏សំខាន់ក្នុងការអភិវឌ្ឍប្រទេសប្រកបដោយចីរភាពបើទោះជាយ៉ាងនេះក្តី ការរដ្ឋបတ်ខ្លាំងត្រូវបានអង្គការសង្គមស៊ីវិលលើកយកករណីចាប់ខ្លួនអតីតអ្នកសារព័ត៌មានវិទ្យុអសីស្រី ការចុះប្រកាន់ទាំងអស់នេះត្រូវបានសង្គមស៊ីវិលចាត់ទុកថាគឺជាការរឹតបន្តឹងសម្លេងអ្នករិះគន់លើអាជ្ញាធរហើយសហគមន៍និងប្រជាពលរដ្ឋមូលដ្ឋានក៏ត្រូវបានរឹតបន្តឹងសេរីភាពក្នុងការជួបជុំគ្នាដោយសន្តិវិធីផងដែរ មិនមានតែប៉ុណ្ណឹងទេអង្គការមេដាធម្មជាតិដែលធ្វើការពាក់ព័ន្ធនឹងបរិស្ថានក៏ត្រូវបានលុបឈ្មោះចេញពីក្រសួងមហាផ្ទៃកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅនេះ ជាមួយគ្នានោះសកម្មជនពីរនាក់នៃអង្គការនេះក៏ត្រូវបានចោទប្រកាន់នឹងឃុំខ្លួនបណ្ដោះអាសន្នរងចាំសោណាការរយៈពេលជិត ក្រៅពីការលើកឡើងពីបញ្ហាទាំងអបាមានេះ ក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលអះអាងថាការគោរពសិទ្ធិមនុស្សនៅកម្ពុជាគឺអាស្រ័យតែលើបបួរមាត់អ្នកនយោបាយតែប៉ុណ្ណោះលោកផៃស៊ីផាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានបែងចែកសិទ្ធិមនុស្សនៅកម្ពុជាជាច្រើនក្រុម សូមបញ្ជាក់ដែរថានៅថ្ងៃទិវាសិទ្ធិមនុស្សឆ្នាំនេះក៏មានការប្រពៃទិវានេះនៅកន្លែងផ្សេងៗគ្នាទាំងរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិល នៅព្រឹកនេះដែររដ្ឋាភិបាលកម្ពុជាបានប្រារព្ធខួបទី 69 ទិវាសិទ្ធិមនុស្សអន្តរជាតិ 10 ធ្នូក្រោមប្រធានបទសន្តិភាពគឺជាមូលដ្ឋានគ្រឹះនៃសិទ្ធិមនុស្សនិងការអភិវឌ្ឍទិវាសិទ្ធិមនុស្សអន្តរជាតិ 10 ធ្នូឆ្នាំនេះបានប្រារព្ធធ្វើឡើងនៅសាលមហោស្រពកោះពេជ្រដែលមានការចូលរួមពីលោកទេសរដ្ឋមន្ត្រីអោមយន្ទៀងប្រធានអង្គភិបប្រជាអង្គភិបប្រឆាំងអំពើពុករលួយលោកហ៊ុនសេងអភិបាលរាជធានីភ្នំពេញនិងលោកការ៉េមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជា ក្រុមសហជីពតំណាងកម្មករក៏បានប្រពៃទិវាសិទ្ធិមនុស្ស 10 ធ្នូដែរប៉ុន្តែពួកគេបានធ្វើឡើងក្រោមប្រធានបទសិទ្ធិទទួលបានប្រាក់ឈ្នួលនិងកិច្ចគាំពារសង្គម Samakum Khmer Jumnun P, no British Nova Zealand, Kapi Tangaiti Prambun Tnu Musalman, Bantalikat Mui, the Can Lobe Trevor, Malat, Protein, Rosapia Protini, Doi Repro, Peace, Tanapir, Yubai, Nakampuchi, Samap Samakum Khmer, Dampini, Gas, some Rajan Blake, and Napa Sankruchi, Dai to Laka Kumpul, Kuban Fulang, Srop, Tam Chapabo Kampuchi, Kachin Mukma Controni, Fulang, Munpil, Dal Purat Khmer, no Nova Zealand, Saint Tiet Krum Fu Patakam Pro Chang and Karum. លីគណៈបកសង្គ្រោះជាតិនៅថ្ងៃទី 12 ធ្នូខាងមុខបានសុគន្ធារាយការណ៍ Samakum Pora Khmer Tiang Pini Urumin Samakum Jubjun Khmer Nei Rod Wellington Nung Samakum Khmer Hamilton Phnom Penh Samakum Tiang Pi Ban Chặt Túc Ca Somrach Rum Lek Knapa Songkrut Chit Doi Tolaka Ca Kampul Campuchia Tha Chia Bop Besut Robot Campuchia Knong Ca Nong Wat Bap Robot Khlun Dambai Thnia Tha Damnai Ca Leththi Prajathaptai Treu Ban Korup Samakum Pora Khmer Tiang Pi Ko Ban Banchia Prap Lok Pratin Rosapia Nova Zealand Phonai Tha Knong Niam Pora Khmer Nova Zealand Poke Som Prakan Khchop Nung Korup Tam Ko Ca Robot Pratin ដែលប្រកាន់យកនៅនីតិរដ្ឋដើម្បីធានាបាននូវការបន្តលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាតាមរយៈយន្តការនៃការអនុវត្តច្បាប់ដ៏តឹងតែងក្នុងការធានារក្សាបាននូវសន្តិភាពស្ថិរិភាពសន្តិសុខនិងសណ្តាប់ធ្នាប់សង្គមសម្រាប់ប្រជាជននិងសង្គមកម្ពុជា ជាការកត់សម្គាល់ការចេញមុខមកប្រកាសការពីចំណាយការរបស់តុលាការកំពូលកម្ពុជារបស់សមាគមពលរដ្ឋខ្មែរទាំងពីរនេះបានធ្វើឡើងមុនប៉ុន្មានថ្ងៃប៉ុណ្ណោះដែលប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសណូវែលសេឡង់ផ្សេងទៀតក្រុងធ្វើបដកម្មនៅថ្ងៃទី ជាបដកម្មដើម្បីទាមទារឲ្យដំណើរការគណបកសង្គ្រោះជាតិឡើងវិញនិងទាមទារឲ្យមានការដោះលែងលោកកឹមសុខានេះបើតាមកម្មបញ្ជារបស់លោកស្រីមួសុខួរដែលជាអតីតអនុប្រធានគណបកសង្គ្រោះជាតិក៏ប៉ុន្តែចំពោះគម្រោងធ្វើបដកម្មនេះសមាគមពលរដ្ឋខ្មែរទាំងពីរបានចាត់ទុកថាជាការរៀបចំឡើងដោយមនុស្សមួយក្រុមតែប៉ុណ្ណោះគឺពុំឆ្លោះបញ្ចាំងនៅទស្សនៈឬគំនិតរួមរបស់ប្រជាពលរដ្ឋខ្មែរនៅវេស្តឡង់ទាំងមូលនោះឡើយ សូមរំលឹកឡើងវិញបន្តិចថាគណបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលកម្ពុជារំលែកចោលកាលពីថ្ងៃទី 13 ខែវិច្ឆិកាក្រុមការរិះគន់យ៉ាងសម្បំដៃពីសំណាក់មជ្ឈដ្ឋានទាំងនៅក្នុងស្រុកនិងអន្តរជាតិដោយបានសម្រេចបញ្ឈប់ការផ្តល់ជំនួយដល់គណៈកម្មាធិការជាតិរៀបចំការបដិសេធកម្ពុជាដោយបានសម្រេចបញ្ឈប់ការផ្តល់ជំនួយដល់គណៈកម្មាធិការរដ្ឋាភិបាលកម្ពុជាមួយចំនួនព្រមទាំងក្រុមគ្រួសាររបស់លោកកឹមសុខា អាញាធរខេត្តប្រសេនុនៅថ្ងៃទី 10 ធ្នូនេះបានធ្វើសន្និសីទកាសែតមួយដើម្បីបង្ហាញមុខក្រុមចាប់ចម្រិតជនជាតិចិន 3 រូបក្រោយពីការបង្ក្រាបបានកាលពីយប់ថ្ងៃទី 9 ធ្នូ ការប៉ុនប៉ងចាប់ចម្រិតលើជនជាតិចិនដូចគ្នាតែមិនបានសម្រេចនេះគឺក្នុងបំណងទាមទារប្រាក់ចំនួន 80,000 ដុល្លារអាមេរិកសូមបញ្ជាក់ថានេះគឺជាករណីចាប់ចម្រិតទី 1 ដែលបានកើតឡើងនៅក្នុងទឹកដីខេត្តប្រសេនុ បាទសម្រាប់រីកា អំពើចាប់ចម្រិតជនជាតិចិនតែមិនបានសម្រេចនេះបានកើតឡើងកាលពីវេលាម៉ោង 6:30 នាទីយប់ថ្ងៃទី 9 ធ្នូស្ថិតនៅក្នុងផ្ទះជួលមួយកន្លែងស្ថិតក្នុងបូរី BS ក្រុមទី 1 ភូមិ 5 សង្កាត់លេខ 4 ក្រុងព្រះសីហនុដោយក្រុមជនសង្ស័យមានគ្នា 3 នាក់ពួកគេបានរៀបចំផែនការនឹងចាប់ចម្រិតជនរងគ្រោះម្នាក់ឈ្មោះ Li Fuojie ភេទប្រុសអាយុ 47 ឆ្នាំជាជនជាតិចិនដូចគ្នាដែលមានតួនាទីជាប្រធានទីផ្សារផ្នែកទំនាក់ទំនងនាំភ្ញៀវប្រចាំកាស៊ីណូមួយកន្លែង ស្ថិតនៅក្នុងខេត្តព្រះសីហនុបើតាមរបាយការណ៍ពីអាជ្ញាធរគឺកាលពីយប់ថ្ងៃទី 8 ធ្នូជនរងគ្រោះឈ្មោះ Li Fuojie ភេទប្រុសអាយុ 47 ឆ្នាំជាជនជាតិចិនបានបើករថយន្ត Push តែម្នាក់ឯងលុះមកដល់កន្លែងស្ងាត់ត្រង់ចំណុចជិតស្ថានីយចម្រោះទឹក អូឈើទាល ក្នុងសង្កាត់លេខ 4 ក្រុមជនសង្ស័យមានគ្នា 3 នាក់បានបើករថយន្តលុយស៊ីស្ទាក់គ្នាពេលនោះជនរងគ្រោះបានឈប់រថយន្តដើម្បីសួរនាំប៉ុន្តែត្រូវបានក្រុមជនល្មើសយកកំភ្លើងភ្ជុង រួចបានចាប់គ្រាដាក់ចូលទៅក្នុងរថយន្តដាក់យកទៅបង្ខាំងទុកតែម្ដងបន្ទាប់មកជនល្មើសបានទុកគ្នាម្នាក់ឲ្យនៅយាមជនរងគ្រោះរីឯគ្នាជនល្មើសពីរនាក់ទៀតបានបើករថយន្តរបស់ជនរងគ្រោះយកទៅប្លង់ចោលនៅក្បែរបេឡានចាស់ស្ថិតនៅក្នុងខេត្តព្រះសីហនុ But do mock no proman chippy mock like mock, Crom Chun Song side, ban to the sap to own robot crew, that ban tim tea prachum non pipes of Mundula Amirate, Pantai Panacar about Puket, Babrache, Bantop piece of matter cake, hyperse, no one crap ban, carpi jump nighty pram, wood cat roach, and people, not from beneath. No long protagonist matter cake, Bantap Clon Chun Song side by near, Diamond Minch Moose Yang Rong Mao, Pit Pro, I do my paper much num, the beach more die hung da, Pit Pro, I do my pipe by Nam, Nung the beach more lin chip bay, Pit Pro, I do my pipe bunch num. Jumoy Nung Cataclonism at the cake of Ban Rocker, Nova Tota, which noon, no cheer complain claim with dam, mean crop, Jumnut, Lop crop, Con combat moik, Sai Chong Red Seal, Jumnun Pidom, Tursap die, Jumnut Promukun, Nung Jun Lucy or Egg by Roy Jumnut Pong, Tamria Sun and Circus at Nutfany, Logadams night to Junaruns, non canako back hypersia, no bananka, Crom Chun Song side and equal people. Like ban practically cut long than peeps in clear, Moy chili cut long than petrocot, some rap to put the cat with them now, no more did chili cut long than fine cry, pra some rap catchur jun, and tube there than by knees rook, no capla, no tasman, none titan about bouquet, and by the clone, no pit by car. However, time cabajat belongs no cat or dial, from neat band with them now, Mokan protect Campuchia, to dump by Tam Rock Murnia, with the Yukin Chana, I mean Pratran, dump by a rock. จับจำรัดชีบันตอบันตอบปันตายสกรรมอภิบរបស់ពួកគេ លោកស្រីមូសុខូអតីតអនុប្រធានគណៈបក្សសង្គ្រោះជាតិបានទៅដល់ប្រធានដូនីស៊ីនៅបានជួបអនុប្រធានរដ្ឋសភារបស់ឥណ្ឌូនេស៊ីក្រោយពីលោកស្រីបញ្ចប់ដំណើរទស្សនកិច្ចនៅក្នុងប្រទេសអូស្ត្រាលីដើម្បីរកកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិចំពោះស្ថានភាពនយោបាយកម្ពុជាលោកស្រីមូសុខូបញ្ជាក់ថាអនុប្រធានរដ្ឋសភាឥណ្ឌូនេស៊ីនៅតែទទួលស្គាល់តំណែងរាជរបស់អតីតគណៈបក្សសង្គ្រោះជាតិថាជាតំណែងរាជដែលទទួលបានសញ្ញាបត្រ សង្គ្រោះជាតិត្រូវបានតុលាការកំពូលកម្ពុជាប្រកាសរំលាយកាលពីថ្ងៃទី 16 ខែវិច្ឆិកាកន្លងទៅហើយមន្ត្រីសំខាន់ៗរបស់គណៈបក្សនេះក៏ត្រូវបានតុលាការកំពូលប្រកាសផ្អាកសកម្មភាពនយោបាយរយៈពេល តុលាការកំពូលនៅព្រឹកម្សិលមិញបានទទួលពាក្យបណ្ដឹងរបស់មេធាវីតំណាងដោយអាណត្តិរបស់អតីតក្រុមតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដែលបានប្តឹងសុំសាររើសំណុំរឿងរំលាយគណៈបក្សសង្គ្រោះជាតិ តាមសេចក្តីរាយការណ៍របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានរកឃើញសត្វមាន់ចំនួនទីក្បាលពីភូមិកោះស្វាយស្រុកព្រៃឈរខេត្តកំពង់ចាមបានផ្ទុកជំងឺផ្តាសាយ បាក់សៃ ប្រភេទ H1N1 ការរកឃើញនេះបានធ្វើឡើងតាមរយៈការធ្វើវិភាគមេរោគផ្តាសាយបាក់សៃបន្ទាប់ពីមានសត្វមាន់ឈឺនៅងាប់ប្រមាណ 200 ក្បាលនៅក្នុងភូមិឃុំស្រុកខាងលើនេះ ក្រោយពីការផ្ទុះជំងឺផ្តាសាយបាក់សៃ H1N1 កើតលើសត្វបាក់សៃនៅភូមិកោះស្វាយឃុំត្រពាំងព្រះស្រុកព្រៃឈរខេត្តកំពង់ចាមក្រសួងសុខាភិបាលបានអះអាងថាករណីនេះបានកើតឡើងលើតែសត្វបាក់សៃប៉ុណ្ណោះពុំមានឆ្លងមកលើមនុស្សទេទោះជាយ៉ាងណាក្តីក្រសួងបានអះអាងថាមន្ត្រីជំនាញកំពុងបន្តតាមដានសភាពជំងឺយ៉ាងយកចិត្តទុកដាក់បំផុតក្រសួងសុខាភិបាលបានអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់អំពីការចម្លងជំងឺនេះជាពិសេសក្នុងពិធីបុណ្យផ្សេងៗ ដែលនឹងឈានមកដល់នៅក្នុងពេលឆាប់ៗនេះជាពិសេសប្រុងប្រយ័ត្នជានិច្ចអំពីការចម្លងជំងឺផ្តាសាយបាក់សៃ យើងសូមងាកមកជំរាបជូនព័ត៌មានអន្តរជាតិវិញម្ដងប្រជាជននៅជុំវិញពិភពលោកដែលជាអ្នកទទួលរងផលប៉ះពាល់ពីការឡើងកម្ដៅផែនដីដូចជាគ្រោះរាំងស្ងួតរលកកម្ដៅនិងព្យុះជាដើមនោះកំពុងអំពាវនាវឲ្យមានយុត្តិធម៌អាកាសធាតុ ហើយមនុស្សជាច្រើនអ្នកទៀតបានដាក់ពាក្យប្តឹងទៅតុលាការទៀតផងនៅទូទាំងពិភពលោកយ៉ាងហោចណាស់មានករណីផ្លូវច្បាប់ប្រមាណ 1000 ករណីទាក់ទងនឹងការប្រែប្រួលអាកាសធាតុដែលក្នុងនោះមាន សំទោសនៃករណីទាំងនោះកើតឡើងនៅសហរដ្ឋអាមេរិកនេះបើយោងតាមទូលេខថ្មីរបស់វិទ្យាស្ថានស្រាវជ្រាវ Grantham ស្ដីពីអាកាសធាតុនិងបរិស្ថាននៅទីក្រុងឡុង Look Chim Jong Kim Protein Toniki Pipok Look Bandiyaka Kachum Kumpula Castit no T Krong Paris Sapada Crani, Nunpadal Aka Dolobon Ponoknonka Projut Prochang Nanka Lankum Dai Bopu Pandai, but two by Chik Mian Ka Contra Piluk Protein near to by Americ Godawi. Nathanai on Ki Sapada Crani Kachum Kumpula Castit Ru One Planet Submit Dai of the Tom Dai Prote Barang on Kasaha Projit Nung Toniki Pipok Look Nung Minet Joe Room Proman Moon Ponet Nung Prambido Saban Dam By a rough within a cast, why not here I'm a talk, Knonka, Control, Kumroom, Akastit, Robo Pupandai. Naknong Prote Iraq and a wing look near German tray had the Al Abadi, Ban Prokahni, Thai Salty, Pramboon, Tnu, Musalman, PJ, Jumnet, and strongly on Karot Islam. On Ka Piran Yumuni, Banadam can capture Dai Mui Pier, Robo Iraq, Nong Chinapi, Pondaboon, Nung Time Tang Ban, Kumbrium, Krosab, Jo Prote Iraq, Tang Multipong, Kromnet, Jumning, Ban Julkin, Tatu, Bajipini, on Karot Islam. លែងមានដីកាន់កាប់មែនតែអង្គការភិរៈនិយមមួយនេះនៅមានកន្លែងយកអាវុធជាច្រើនពិសេសនៅតំបន់ដាច់ស្រយាលឬតំបន់ដែលមិនសូវមានពលរដ្ឋអ៊ីរ៉ាក់រស់នៅយើងសាបគួយគុនធីរ៉ា ព្រំដែនរវាងអ៊ីរ៉ាក់និងស៊េរីបានឋិតក្រោមការកាន់កាប់ទាំងស្រុងរបស់កម្លាំងអ៊ីរ៉ាក់ហើយខ្ញុំសូមប្រកាសជាឱឡារិកពីការបិទបញ្ចប់សង្គ្រាមប្រឆាំងអង្គការរដ្ឋអ៊ីស្លាមនេះជាការថ្លៃរបស់លោកនាយរដ្ឋមន្ត្រីអ៊ីរ៉ាក់ គឺដើម្បីប្រឆាំងនឹងសត្រូវដែលមានបំណងចង់សម្លាប់អរិយធម៌អ៊ីរ៉ាក់តែយើងបានទទួលជោគជ័យដោយមានការឯកភាពនិងការប្តេជ្ញាចិត្តខ្ពស់ហើយយើងបានទទួលជោគជ័យតែក្នុងរយៈពេលខ្លីប៉ុណ្ណោះសូមរំលឹកជូនថាអង្គការរដ្ឋអ៊ីស្លាមបានវាដណ្ដើមកាន់កាប់ទឹកដីអ៊ីរ៉ាក់មួយភាគ តែមួយប្រភេទនៃប៉ុណ្ណោះក្នុងឆ្នាំ ជាមួយនឹងការគ្រប់គ្រងដែនដីអ៊ីរ៉ាក់មួយភាគនិងដែនដីសេរីមួយភាគអង្គការរដ្ឋអ៊ីស្លាមបានប្រកាសជារដ្ឋកាលីហ្វាដោយយកទីក្រុងមូស៊ូលរបស់អ៊ីរ៉ាក់និងទីក្រុងរ៉ាការបស់សេរីធ្វើជាទីក្រុងរបស់ខ្លួន តាំងពីពេលនោះមកកម្លាំងទ័ពអ៊ីរ៉ាក់ដោយមានជំនួយពីកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកបានបើកយុទ្ធនាការវាយប្រហារលើពួកជីហាតអង្គការរដ្ឋអ៊ីស្លាម ក្រៅពីបាត់បង់ទឹកដីនៅក្នុងប្រទេសអ៊ីរ៉ាក់អង្គការរដ្ឋអ៊ីស្លាមក៏បានបាត់បង់ទឹកដីនៅក្នុងប្រទេសសេរីដែរកម្លាំងសម្ព័ន្ធមិត្តបានផ្ញើសារអបអសាទរចំពោះរដ្ឋាភិបាលនិងកម្លាំងទ័ពអ៊ីរ៉ាក់ដែលដណ្ដើមបានមកវិញនៅទឹកដីកាន់កាប់ដោយអង្គការរដ្ឋអ៊ីស្លាមតែទន្ទឹមគ្នានេះកម្លាំងសម្ព័ន្ធមិត្តទទួលស្គាល់ថាពួកជីហាតរបស់អង្គការភារវៈនិយមមួយនេះ រដ្ឋាភិបាលអ៊ីតាលីនិងអាជ្ញាធរលីប៊ីបានព្រមព្រៀងគ្នាកាលពីថ្ងៃសៅរ៍ទី លោក Marco Minniti រដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ៊ីតាលីបានទៅដល់ទីក្រុង យោងតាមលិខិតប្រកាសរបស់រដ្ឋាភិបាលបង្រួបបង្រួមជាតិលីប៊ីបានឲ្យដឹងថាកម្លាំងពិសេសរួមគ្នានេះនឹងត្រូវបង្កើតឡើងដោយមានក្រុមការងារស៊ើបការសម្ងាត់ក្រុមការងារឆ្មាំសមុទ្រនិងការិយាល័យរបស់រដ្ឋអាជ្ញានៃប្រទេសទាំងសងខាងយោងតាមលិខិតដដែលបានឲ្យដឹងថាលោករដ្ឋមន្ត្រីអ៊ីតាលីបានសរសើរពីកិច្ចប្រឹងប្រែងក្នុងការចាត់ស្ទាក់ទូកជនភៀសខ្លួនបានទាន់ពេលវេលាតែយ៉ាងណារដ្ឋមន្ត្រីអ៊ីតាលីបានឆ្លៀតលើកឡើងថានៅមានបណ្ដាញទុច្ចរិតច្រើនណាស់នៅលីប៊ីដែលកំពុងតែបន្តឃុំ ខាំងជនភៀសខ្លួនហើយចាប់បង្ខំឲ្យពួកគេបង់ប្រាក់មុននឹងបញ្ជូនយកពួកគេឆ្លងសមុទ្ររដ្ឋាភិបាលលីប៊ីបានទទួលស្គាល់ក្នុងសប្តាហ៍កន្លងទៅនេះថាមានជនភៀសខ្លួនប្រមាណជា 500,000 នាក់ដែលកំពុងត្រូវគេបង្ខាំងទុកដោយខុសច្បាប់បន្ថែមពីចំនួន 20,000 នាក់ដែលស្ថិតនៅក្នុងមណ្ឌលទាំង42គ្រប់គ្រងដោយរដ្ឋាភិបាលលីប៊ីទទួលស្គាល់ផងដែរថាខ្លួនត្រូវការជំនួយបន្ថែមដើម្បីរៀបចំត្រួតពិនិត្យឲ្យបានម៉ត់ចត់នៅតាមព្រំដែនភាគខាងត្បូងលីប៊ីដែលជាច្រកសម្រុកចូលរបស់ក្រុមជនភៀសខ្លួនដែលធ្វើដំណើរមកពីតំបន់ខាងត្បូងសមុទ្រខ្សាច់សាហារ៉ាអ៊ីតាលីបានអះអាងថាប្រទេសអឺរ៉ុបខាងកើតរួមទាំងអ៊ីតាលីផងសន្យាផ្តល់ប្រាក់ចំនួន€35 លានឲ្យទៅលីប៊ីនៅសប្តាហ៍ក្រោយគូកាត់សម្គាល់ថាកន្លងមកអ៊ីតាលីត្រូវបានអង្គការមនុស្សធម៌នានាចោទប្រកាន់ថាបានជះប្រាក់ដើម្បីឲ្យលីប៊ីចាប់បង្ខាំងជនភៀសខ្លួនទុកធ្វើឲ្យរីករាលដាលកើតជាបណ្ដាញទុច្ចរិតឃុំខាំងជនភៀសខ្លួនបញ្ហានេះរឹតតែរីកធំបន្ទាប់ពីអ្នកយកព័ត៌មានទូរទស្សន៍ CNN បានចុះទៅយកព័ត៌មានពីករណីលួចដេញថ្លៃជនភៀសខ្លួនពីឈ្មួញមួយទៅឈ្មួញមួយយ៉ាងអមនុស្សធម៌ជាទីបំផុតអ៊ីតាលីបាននិយាយការពារខ្លួនថាប្រទេសខ្លួនស្ថិតនៅក្នុងស្ថានភាពមួយដែលមិនអាចទប់ទល់ឈ្នះទេនឹងការមកដល់យ៉ាងគំហុករបស់ជនភៀសខ្លួនរាប់សែននាក់ឆ្នាំ2016កន្លងទៅជនភៀសខ្លួនជាង 110,000 នាក់បានមកដល់អ៊ីតាលីតាមសមុទ្រមេឌីតារ៉ាណេចំណែកលីប៊ីវិញបានលើកឡើងពីអស្ថិរភាពនយោបាយនិងសន្តិសុខរបស់ប្រទេសខ្លួនទើបធ្វើឲ្យខ្លួនមិនអាចមានលទ្ធភាពទប់ទល់បណ្ដាញទុច្ចរិតជួញដូរជនភៀសខ្លួននេះឲ្យមានប្រសិទ្ធភាពបានទោះយ៉ាងណាគេសង្ឃឹមថាប្រាក់រាប់លាន€ដែលគេសន្យាជួយលីប៊ីនេះនឹងមិនធ្លាក់ទៅក្នុងដៃមន្ត្រីពុករលួយលីប៊ីទៅចុះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតលោកអ្នកនាងបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពពិភពលោកប្រចាំសប្តាហ៍របស់ស៊ុងសុខភារីបន្តមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់អេងគឹមហុងស្ដីអំពីសង្គមស៊ីវិលថាការគោរពសិទ្ធិមនុស្សមានភាពអាប់អួរតែរដ្ឋាភិបាលថាសិទ្ធិមនុស្សនៅកម្ពុជាអាស្រ័យលើមាត់គេនិយាយនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិប្រវត្តិសាស្ត្រពិភពលោករបស់សេរីណាស្ដីអំពី Stephen Hawking ឆ្នាំ1942រហូតមកដល់បច្ចុប្បន្នបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះតើនៅក្នុងពិភពលោកនៃសប្តាហ៍នេះមានរឿងអ្វីខ្លះបានកើតឡើងសូមអញ្ជើញស្ដាប់ការរៀបរាប់របស់ស៊ុនសុខភារីដូចតទៅយើងសូមផ្ដើមការសង្ខេបព្រឹត្តិការណ៍ពិភពលោកក្នុងសប្តាហ៍នេះជាមួយនឹងរឿងរ៉ាវរបស់លោក Donald Trump ដោយដែលគេបានរំពឹងទុកលោក Donald Trump បានប្រកាសកាលពីថ្ងៃពុធទទួលស្គាល់ទីក្រុង Jerusalem ជារដ្ឋធានីរបស់អ៊ីស្រាអែលបើទោះបីជាមានការជំទាស់ពីសំណាក់បណ្ដាមេដឹកនាំប្រទេសនៅទូទាំងពិភពលោកក្នុងនោះក៏រួមមានទាំងប្រទេសជាសម្ព័ន្ធមិត្តរបស់អាមេរិកខ្លួនឯងផងសម្រាប់លោក Donald Trump ការទទួលស្គាល់ទីក្រុង Jerusalem ជារដ្ឋធានីរបស់អ៊ីស្រាអែលនេះគឺជាការជួយជំរុញដំណើរការស្វែងរកសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនសូមស្ដាប់ប្រសាសន៍របស់លោក Donald Trump ដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃព្រហស្បតិ៍ I have determined that it is time ខ្ញុំសម្រេចថាវាដល់ពេលហើយដែលយើងត្រូវទទួលស្គាល់ជាផ្លូវការថាទីក្រុងយេរូសាឡឹមគឺជារដ្ឋធានីរបស់អ៊ីស្រាអែលកន្លងមកបញ្ហានេះត្រូវបានប្រធានាធិបតីអាមេរិកមុនយកមកដាក់ជាគោលនយោបាយចម្បងនៅក្នុងយុទ្ធនាការកូសាបោះឆ្នោតក៏ប៉ុន្តែនៅពេលចប់ឆ្នោតពួកគេមិនបានធ្វើតាមការសន្យានេះទេនៅថ្ងៃនេះខ្ញុំធ្វើនៅអ្វីដែលខ្ញុំបានសន្យាខ្ញុំយល់ថាអ្វីដែលខ្ញុំធ្វើនេះគឺធ្វើដើម្បីផលប្រយោជន៍ជាតិរបស់សហរដ្ឋអាមេរិកនិងដើម្បីជំរុញឲ្យមានការបន្តដំណើរការស្វែងរកសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននេះគឺជាជំហានដ៏សំខាន់មួយដើម្បីជំរុញដំណើរការចរចាហើយឈានទៅចុះកិច្ចព្រមព្រៀងសន្តិភាពជាស្ថាពរអ៊ីស្រាអែលគឺជារដ្ឋអធិបតេយ្យមួយដែលមានសិទ្ធិដូចជារដ្ឋអធិបតេយ្យដទៃផ្សេងទៀតដែរក្នុងការកំណត់រដ្ឋធានីរបស់ខ្លួនការទទួលស្គាល់នៅតថភាពនេះវាគឺជាលក្ខខណ្ឌចាំបាច់មួយនៅក្នុងការស្វែងរកសន្តិភាព โดยเฉพาะในเกี่ยวกับการคึกอัมเภอกบฏกรรมจลาจลหังษาปัจจุบันการล้างปิดแมนมวยไงกลายเป็นได้รับทับอิบาลโลกโดนัลด์ทรัมป์บ้านสำหรับตัวสกอลกรองเยรูซาเล็มจีรัฐธินีระบอบอิสราเอลในสังกัดเอบรงหนึ่งอัลเบเรได้จีดันได้ซีจอกดานิชชัดกรอมกาการกลับระบอบอิสราเอลนุยุวชนปาเลสไตน์บ้านโปรโมทพรมเคียยกดมทมกุบเตลือติเฮียนอิสราเอลหนึ่งบ้านดดตุมจิตอิสราเอลติดพอง อยู่บนจนปาเลสไตน์บ้านสลายทาเยรูซาเล็มคือจีรบอบปาเลสไตน์อยู่บนจนปาเลสไตน์บ้านสลายทาแข่งอิสราเอลบ้านครอนแต่ปราอุสมันบอมโฮตับเพลกดำใบบ่มใบกรมปาตกอแต่ปนอ จำนายเดินลำบากกาซาอินโนเวนกรมปาตกอปาเลสไตน์รอบร้อยเนี่ยบานประมูลพร้อมเคลียร์หนึ่งกำลังเจรจาการปีไทยประหัวตีปรำปิดลูกกบประกรรมฮังซาประชมมุกดักเคลียร์ในกำลังเจรจาการปีไทยประหัวตีปรำปิดลูกกบประกรรมฮังซาประชมมุกดักเคลียร์ในกำลังเจรจาการปีไทยประหัวตีปรำปิดลูก โลกอิสมาฮานียะได้จีมิดดังนวมเนี่ยในเจรณาฮัมมัดในดำบอนกาซาบานเชงมุกอัมพีวเนียวอัลโปรจิจุนปาเลสไตน์อย่างอ๋อยกไทยซอกตีปรำใบธนูนี้จีติเวียจอมกำหังดำใบกราบชอลางบองกอจลนาบ้าบาวอินติฟาดาประชังในอิสราเอลซาจิตไมสกามจุนปาเลสไตน์รวมนี้บันทามทาประชิจุนปาเลสไตน์เตยทวกบกรรมหรือสกามอภิปรชังเซมเซงกรามรูปเพียบอย่างอ๋อดำใบสำแดงกาการตุกมันศกเจ็ดจมพูการสมัยระบอบรัฐบาลาเมริกได้บ้านตัวตุสควอลกรองเยรูซาเล็มจีรัฐธินีระบอบอิสราเอล อิสราเอลบานเวียดนามเยรูซาเล็มขังกาปีปาเลสไตน์การปีชนะมือปวมปรำบุญโดยหกสิบปรำปีหอยบานโปรกาธาเยรูซาเล็มแต่งมูลคือจิตติกรองสกาละเมียนดำลายบมพอดขนมศาสนาจีฟศาสนาอิสลามหนึ่งศาสนาคริสต์อิสราเอลบานเวียดนามเยรูซาเล็มแตงมูลคือจิรัฐธินีระบอบอิสราเอล กอบปันตายสะกุมันระเจียดมันเมียนโนนามาเนะตัวตุสควาจิเพลกาตีธาจิกรองเยรูซาเล็มแตงมูลคือจิรัฐธินีระบอบอิสราเอลตี รีไอปาเลสตินในแต่ทีมเตียธาเยรูซาเล็มขังกาดเตยแต่บ้านหมกปาเลสตินវិញហើយនឹងคลายจิรัฐธินีរបស់ปาเลสตินនៅពេលណាដែលปาเลสติនคลายជាប្រទេសពេញអធិបតេយ្យ ประเทศในตะปรายบารังโลกเอ็มมานูเอล លោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍ នៅក្នុងតំបន់អាស៊ីវិញយន្តហោះគ្មានមនុស្សបើករបស់ឥណ្ឌាបានឈ្លានពានចូលដែនអាកាសរបស់ចិននេះបានតាមការប្រកាសរបស់ក្រសួងការពារជាតិចិនកាលពីថ្ងៃព្រហស្បតិ៍ហេតុការណ៍នេះបានកើតឡើងនៅតែប៉ុន្មានខែក្រោយដែលមហាយក្សអាស៊ីទាំងពីរទើបឈប់ប្រឈមមុខយោធាដាក់គ្នានៅតាមព្រំដែនគោក នៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃប្រហស្បតិ៍នេះក្រសួងការពារជាតិចិនបានចាត់ទុកសកម្មភាពរបស់ឥណ្ឌាថាជាការរំលោភឈ្លានពានដែនអធិបតេយ្យភាពរបស់ចិនចិនមិនពេញចិត្តហើយនឹងប្រឆាំងនឹងការរំលោភអាណិបតេយ្យកងទ័ពចិនដើម្បីប្រឆាំងនៅតំបន់ភាគខាងលិចប្រទេសចិន នេះគឺជាការលើកឡើងរបស់អនុប្រធានការិយាល័យកងទ័ពចិនដើម្បីប្រឆាំងនឹងតំបន់ភាគខាងលិចប្រទេសចិន នៅក្នុងស្ដេតស្លង្កាក្រសួងការពារជាតិចិនមិនបានបញ្ជាក់អំពីការរលាយហើយនឹងទីកន្លែងដែលកើតមានឧបទ្ទហនុទេក៏ប៉ុន្តែគ្រាន់តែបញ្ជាក់ថាកងទ័ពចិនប្រចាំព្រំដែនចាប់បាននៅសញ្ញារបស់យន្តហោះដ្រូនឥណ្ឌាដែលបានហោះចូលហើយនឹងផ្ទុះនៅក្នុងដែនអាកាសរបស់ចិន ចិនហើយនឹងឥណ្ឌាទើបតែបានធូរស្រាលនឹងគ្រាបន្តិចបន្ទាប់ពីភាគីទាំងពីរបានយល់ព្រមព្រៀងដកកងទ័ពរៀងទាំងខ្លួនចេញពីតំបន់ចំនួននៅព្រំដែនដីគោកចិនហើយនឹងប្រទេសបូតាងនៅក្នុងហេតុផលប្រឆាំងទប់ស្កាត់នៅយុទ្ធសាស្ត្រពង្រីកទឹកដីរបស់ចិននៅតំបន់ព្រំដែនដែលឥណ្ឌាហើយនឹងបូតាងបានទាមទារជាម្ចាស់គ្រប់គ្រងផងដែរ នៅក្រៅការដកកងទ័ពចេញពីតំបន់ចំនួនប្រមុខមេបញ្ជាការកងទ័ពឥណ្ឌានៅខែកញ្ញាធ្លាប់បានមានប្រសាសន៍យោងទៅដល់ប្រទេសចិនថាដរាបណាសត្រូវនៅភៀកខាងជើងរបស់ឥណ្ឌានៅតែធ្វើសកម្មភាពគួរឲ្យព្រួយបារម្ភឥណ្ឌាគឺត្រូវតែចាប់ផ្ដើមកំដៅសិដុំមេតបរបស់ឥណ្ឌាបានបញ្ជាក់ដែរថាឥណ្ឌាទៅតែរៀបខ្លួនជាស្រេចដើម្បីត្រៀមធ្វើសង្គ្រាម សមិទ្ធិថាចិននឹងឥណ្ឌាធ្លាប់បានផ្ទុះសង្គ្រាមដាក់គ្នាម្ដងហើយនៅតាមព្រំដែននៅឆ្នាំ 1970 នៅក្នុងប្រទេសហ្វីលីពីនកុមារជាង រដ្ឋាភិបាលហ្វីលីពីន មន្ត្រីពិសោធន៍បានធានាថាថ្នាំវ៉ាក់សាំងរបស់ខ្លួនបានជួយកាត់បន្ថយចំនួនអ្នកជំងឺដែលឈានទៅដល់សម្រាប់ព្យាបាលមន្ទីពេទ្យបានច្រើនណាស់បើយោងតាមអង្គការសុខភាពពិភពលោកដែលបានធ្លាប់ចេញលិខិតម្ដងរួចមកហើយការពិការកាកដាឆ្នាំ 2016 បានបញ្ជាក់ថាថ្នាំវ៉ាក់សាំងរបស់ខ្លួនបានជួយកាត់បន្ថយចំនួនអ្នកជំងឺដែលមិនធ្លាប់ផ្ទុកមេរោគនេះក្នុងខ្លួនទាល់តែសោះដូច្នេះមុននឹងចាក់ថ្នាំវ៉ាក់សាំងនេះគេត្រូវតែធ្វើការត្រួតពិនិត្យឲ្យបានច្បាស់លាស់ សូមបញ្ជាក់ថាចាប់ពីខែមេសាឆ្នាំ ក្រសួងសុខាភិបាលហ្វីលីពីនបានចាត់ឲ្យមានការស៊ើបអង្កេតនិងធានាថានឹងចាប់អ្នកទទួលខុសត្រូវមកផ្ដន់ទោសបើសិនជាមានករណីស្លាប់កុមារណាមួយនៅឡើយទេដោយឡៃក្រសួងសុខាភិបាលហ្វីលីពីនបានចាត់ឲ្យមានការស៊ើបអង្កេតនិងធានាថានឹងចាប់អ្នកទទួលខុសត្រូវមកផ្ដន់ទោសទោសបើសិនជាមានករណីស្លាប់ក្មេងពិតមែននោះអ្នកនាំពាក្យរដ្ឋាភិបាលហ្វីលីពីនបានអំពាវនាវកុំឲ្យប្រជាជនមានការផ្អើលជឿតាមព័ត៌មានមិនពិតទាំងឡាយណា គូបញ្ជាក់ដែរថាថ្វីបើមេរោគគ្រុនឈាមមិនសូវជាកាយសាហាវដោយមេរោគគ្រុនចាញ់ក៏ដោយតែមេរោគគ្រុនឈាមបានសម្លាប់មនុស្សយ៉ាងហោចណាស់20000នាក់ជារៀងរាល់ឆ្នាំនៅទូទាំងពិភពលោកថ្នាំវ៉ាក់សាំងតេវ៉ាស្យារបស់មន្ទីរពិសោធន៍បារាំងសានូហ្វីគឺជាវ៉ាក់សាំងដំបូងគេបង្អស់តែវ៉ាក់សាំងនេះមិនទាន់អាចមានប្រសិទ្ធភាពទប់មេរោកគ្រុនឈាមមួយរយភាគរយទេតែវាអាចជួយទប់កំឲ្យអ្នកផ្ទុកមេរោកនេះឈានទៅដល់ដំណាក់កាលធ្ងន់ធ្ងរដែលអាចប្រឈមមុខនឹងសេចក្តីស្លាប់ ក្នុងថ្ងៃពុធនោះដែរលោកប្រធានាធិបតីពូទីនបានធ្វើសេចក្តីថ្លែងការណ៍អំពីគោលជំហរមូស្គូជំវិញសេចក្តីសម្រេចនោះសូមស្ដាប់ព័ត៌មានរបស់កាយជាយ៉ាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃពុធ Thomas Batch, From Nakela Rusi, Ajo Procur Knunkela Olympic no Korean Bong from Kai compared Sam Krawi, two diamond men no crom tung Rusite, Tai no crom tung Africa, Tung Olympic. High Ajo Procur Kutai Nakelana, that's art. When George Mukrunka Pratsnam Kumlang, Mupu Nakela Rusi, that has art by me, Nunkum Nakamaka Pisai. Nakela Rusi, I Procur Knurupip Ruminap Ruchikrom, Domina Kantikachi. Antapolog Olympic Pirusi, Halta, OAR, Kinung Procur Crom Tung Olympic, Halknung Pitchik, Yudoki, Nung Trail Procum Bot Plain, Olympic, Moment Plain Chip Lucite, Secretary of Ranuko China, CEO, Partis and Magic of Piklun, Kukanakamatica, Olympic Rusi, the Chopirot Knunka Banoi, or Nakila Rusika, Pratsnam Lukumlang, CEO, Partis and Magic of Piklun. Ku protein Penakamatica Olympic Rusi, local Alexander Zukov, a Tata Rotamantrai Crossum Kaila Rusi, the Pachabonji Upani Rotamantrai Rusi, Luke Vitali Mutko, Traham and Oi, Watermin Knunka Procur Kaila Olympic Pinmujibet, Mentapano, Penakamatica Olympic Rusi, Trahbong, the Oi CEO, Neltepra Lopram Lindola. สำหรับปะเปิ้ลการจำหน่าย เจ็บបំពេញតាមគ្រប់តែការទាមទាររបស់ តែក្រុមអ្នកកីឡារុស្ស៊ីនឹងជួបជុំគ្នាពិភាក្សាបញ្ហាតើគប្បីទៅប្រកួតក្នុងកីឡាអូឡីមពិកនៅកូរ៉េខាងត្បូងនោះឬទេ Cooling film, mean seva, but sticker, took cam that's my UV, ban muroi piroi, cut come down ban, chappy, hoxa pramoi piroi lantel, nung min sticker, so what the pip car peer bike and chop, son tet tung tam, two saplate, son kaisa pee, kaisa pramboon, pasa prambai, chetsa prampi, rus, son kaisa bai, mapai pee, son, mapai bai. Sakavicilai acting in Campuchia, CUF, Saksa, bambai bokalip lekana, sambat law propay, Saksa, no CUF. កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរឱកាសឈ្នះរង្វាន់ដ៏ធំអស្ចារ្យពីក្រុមហ៊ុន ISI Steel រាល់ការជាផលិតផល ISI Steel និង ISI Prime អស់ទឹកប្រាក់ $500 លោកអ្នកនឹងទទួលបានឆ្នាំសំណាងមួយសន្លឹកសម្រាប់ឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពិសេសរង្វាន់ធំរថយន្ត Ford Ranger 2017 មួយ រង្វាន់កម្មវិធីនេះនឹងបញ្ចប់ នៅ ថ្ងៃទី 31 ខែធ្នូ លក្ខខណ្ឌផ្សេងៗ ត្រូវបានអនុវត្ត ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ នៅថ្ងៃទី 10 ធ្នូនេះគឺជាទិវាសិទ្ធិមនុស្សអន្តរជាតិនៅកម្ពុជា ស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានេះរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមានស្ថានភាពយ៉ាងណាដែរលោក កន្លងមកមានអ្នកដែលបានជាចាប់ដាក់ក្នុងពន្ធនាគារ ដោយសារតែការប្រជែងទេតាមវត្ថុតាមបណ្ដាញសង្គមដូចជា Facebook អីហ្នឹងមកចំនួនហើយការប្រមូលផ្ដុំការប្រជែងទេតាមរយៈការប្រមូលផ្ដុំជាសាធារណៈហ្នឹងគឺថាវាអត់អាចកើតមានតែម្ដងឡើយនេះហើយជារឿយៗគឺខាងរដ្ឋាភិបាលលោកតែងតែផ្ញើសារជំរាមទៅដល់អ្នកដែលរិះគន់អីឡាក់ឡាក់ហ្នឹងអញ្ចឹងហើយនឹងបង្ក្រាបទៅលើអ្នកណាដែលចង់តវ៉ាទាមទារអីមួយអញ្ចឹងណាអញ្ចឹងបើយើងពិនិត្យមើលទៅលើបញ្ហាទំនិញយើងកំពុងតែត្រឡប់ទៅរកឆ្នាំឬក៏ទស្សវត្សទី80វិញហើយនេះបាទចោះលោកអិនគុំចិត្តមន្ត្រីសម្រាប់សម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងវិញបាទយើងឃើញស្ថានភាពសិទ្ធិមនុស្សឥឡូវវាចូលទៅស្ថានភាពដូចចុងឆ្នាំ1980ទសវត្សទី80ហ្នឹងទាក់ទងនឹងសេរីភាពរបស់ប្រជាពលរដ្ឋយើងឃើញថាចុងក្រោយនេះត្រូវបានរំលោភទាំងស្រុងទាក់ទងសេរីភាពប្រជាពលរដ្ឋដូចជាសេរីភាពនៃការជួបជុំសេរីភាពក្នុងការធ្វើដំណើរបាទហើយនឹងសេរីភាពអំពីទស្សនៈនយោបាយក៏បញ្ហាទាំងអស់នេះជាបញ្ហានៃការព្រួយបារម្ភរួមផ្សំនឹងសិទ្ធិទទួលបានយុត្តិធម៌គឺនៅតែត្រូវបានរំលោភបំពានបាទមកដល់ពេលនេះយើងឃើញថាចំពោះសកម្មជននយោបាយតែគាត់នៅក្នុងគណៈបកប្រឆាំងបើគាត់ដែលរដ្ឋាភិបាលចង់ចាប់ឬចង់ចោទពេលណាគឺអាចបានពេលហ្នឹងលោកយ៉ាងកំឯងប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានផលស្រ័យបន្តិចបន្ទាប់ពីជាភាសាគឺសិទ្ធិខាងនយោបាយបាទមានការព្រួយបារម្ភបញ្ហាក្នុងការវិច័យមតិតែចេញទៅដល់ណាបាទប៉ុន្តែនៅក្នុងនោះដែរអ្វីដែលសំខាន់ដែលយើងឃើញថារយៈពេលកន្លងមកនៅមុនការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់អីឃើញជាបរិវត្តអីបានប្រប្រាស់អីបោះខ្លួនច្រើនគាត់មានការយល់ដឹងច្រើនក្នុងការបោះឆ្នោតជារឿយក្រុមប្រឹក្សាគុំសង្កាត់នេះយើងឃើញថាមានកិច្ចពិភាក្សាច្រើនហើយនឹងមួយវិញទៀតគឺយើងឃើញថាជាបរិវត្តគាត់បានបញ្ចេញមតិចេញវិបលអីហ្នឹងច្រើនប៉ុន្តែរយៈពេលឡើយមកប្រហែលខែចុងក្រោយនេះយើងឃើញបញ្ហាដែរពាក់ព័ន្ធនឹងការបាត់ការផ្សាយផ្ទាល់ទៅដល់វិទ្យុដែលបន្តពីវិទ្យុអស៊ីសេរី VA ទៅតាមផ្ដល់ព័ត៌មានចម្រុះស្ដាប់ជាប្រវត្តិពិតមែនថាស្ថាប័នព័ត៌មានមានច្រើនពិតមែនប៉ុន្តែជាសិទ្ធិនៅក្នុងការជ្រើសរើសក្នុងការស្ដាប់បទជាប្រវត្តិលោកផៃស៊ីផានអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីគិតយ៉ាងម៉េចដែរបាទហ្នឹងគ្រាន់តែជានិន្នាការនៃអ្នក APP និន្នាការនៃឆាដែលក្រុមអង្គការមិនមែនរដ្ឋាភិបាលដែលមិនទទួលការខុសត្រូវចំការអភិវឌ្ឍនិងការពង្រីកពង្រឹងនៃសិទ្ធិមនុស្សទេគេបើកសិភៅគេធ្វើតាមអចបាយវិសាវិថាហើយយើងថាដើរថយក្រោយចំពោះខ្ញុំដែលជាមន្ត្រីរាជការតាំងធ្វើមកពីឆ្នាំពីហើយខ្ញុំមិនដែលឮថាកម្ពុជាទទួលបានមានសិទ្ធិអត់តែមានសិទ្ធិអត់ដែលឮទេសង្គមស៊ីវិលមួយចំនួននិយាយជាមួយខ្ញុំច្រើនដងតែងតែនិយាយថាកម្ពុជាអត់មានសិទ្ធិហើយជាចំនួនប្រជាពលរដ្ឋវិញតែប្រទេសណាដែលមានសិទ្ធិអត់ខ្ចោះហើយតែគេអភិវឌ្ឍវាវិញយើងឃើញសិទ្ធិទៅអើងតែជាសិទ្ធិរបស់ពួកស្បែកអត់កលដែលមានពណ៌ហើយជាមួយនឹងស្បែកដែលមានពណ៌នៅខាងអង់គ្លេសគឺចាប់ផ្ដើមការធ្វើយ៉ាងខ្លាំងបំផុតពីឆ្នាំ1961រហូតដល់ឆ្នាំ2017នេះតើបានល្អប៉ុណ្ណារវាងស្បែកខ្មៅនិងស្បែកសហើយរវាងស្បែកលឿងនិងស្បែកសទៅថារត់ទៅតិចណាស់អត់តែជឿថាតើសម្បត្តិណាមួយទេដែលធ្វើឲ្យសិទ្ធិមនុស្សមិនមែនបាត់សិទ្ធិថាហើយអ្នកដែលមកបរិយាសិទ្ធិមនុស្សមិនដែលនៅកម្ពុជាទោះជាបរទេសគេមិនដែលបានមានឯកការពិសោធន៍ក្នុងការកសាងសេដ្ឋកិច្ចនិងសិទ្ធិមនុស្សទេដូចនេះខ្ញុំអត់ទទួលស្ដាប់ពីអ្នកទាំងអស់នោះទេគេចង់តែបើកសិក្សាតាមអ្នកបង្រៀនដែលមកពីក្រៅតែប៉ុណ្ណោះហើយអ្នកមកពីក្រៅហ្នឹងមិនដែលមានការពិសោធន៍ក្នុងការធ្វើឲ្យប្រទេសណាមួយទទួលបានសិទ្ធិដូចទីចង់បាននោះទេទោះជាមន្ត្រីរដ្ឋាភិបាលបានថ្លែងការពារពីការគ្រប់សិទ្ធិមនុស្សនៅកម្ពុជាថាខ្លួនកំពុងអនុវត្តដោយភាពត្រឹមត្រូវយ៉ាងណាក៏ដោយក៏ក្រុមអង្គការសង្គមស៊ីវិលចង់ឲ្យរដ្ឋាភិបាលសង្គ្រោះបញ្ហានេះឡើងវិញតាមរយៈស្ថានភាពជាក់ស្ដែងមួយចំនួនដូចជាលោកអិនគង់ចិត្តមន្ត្រីសម្រាប់សម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងយើងឃើញថាអ្នកនយោបាយជាពិសេសគណៈបកកណ្ដាលអំណាចនិងរដ្ឋាភិបាលត្រូវតែឆ្លុះបញ្ចាំងខ្លួនឯងវិញអំពីការបដិញ្ញាចិត្តទាំងឡាយដែលបានធ្វើការបដិញ្ញាចិត្តកន្លងមកដូចជាតាមរយៈនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយនឹងស្មារតីនៃរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាហើយនឹងត្រូវតែខិតខំបំពេញទៅតាមអ្វីដែលប្រទេសកម្ពុជាឆ្លុះបដិញ្ញាចិត្តនិងឲ្យសេចក្ដីបានទៅលើឧបករណ៍ ແລະໃຫ້ທີ່ តោះតែគណៈបកគួនរបស់ឆ្លោះជើងនៅពេលបច្ចុប់ មានរៀនសារឬក៏រីអាក់ទីវេតដាក់ឲ្យមានប្រសិទ្ធភាពរបស់ឡើងវិញដោយការ កោចបនៅពេលកោចបប្រឡងមកប្រកាសដោយសារតែមានកិច្ចព្រមព្រៀងនយោបាយមួយរវាងគណៈបព្វពីសម្បត្តិជីវកម្មទីហើយនិងគណៈបព្វពួកជាតិលោកយ៉ាងកំឯងប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពអ្វីដែលសំខាន់យើងឃើញថាពួកបណ្ដាញសហគមន៍ហ្នឹងគាត់នៅតែមានសកម្មធ្វើការងារមួយចំនួនដែរទោះបីជាគាត់មានកាព្រឹបរំអំពីបញ្ហាវិបត្តិនយោបាយថ្មីៗនេះប៉ុន្តែគាត់នៅតែមាននៅតែបន្តទីការងាររបស់គាត់ដែលបាន តែរឿងសំខាន់គឺថាតើយើងគួរដោះស្រាយបញ្ហាវិបត្តិនេះដោយរបៀបណាខ្ញុំថាទីមួយគឺតឡាអ្នកនយោបាយគឺលោកមានការជជែកវិភាសាគ្នាទៅបាទហើយរកចំណុចរួមមួយសម្រាប់ទីជាតិប្រទេសអនាគតគាត់ទៅបាទអានឹងជាការមួយប្រសាហើយដែលធ្វើឲ្យយើងមានសក្តានុពលនៃកម្មនៅក្នុងទីជាតិអីយើងបាទលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីមានការឆ្លើយតបបែបណាដែរ អំពីសិទ្ធិមនុស្សសិទ្ធិមនុស្សមួយដែលយើងមើលឃើញមាន ពីស្ដីហើយក្រុមទី ប្រព័ន្ធយុត្តិធម៌ពង្រឹងសមត្ថភាពរបស់មន្ត្រីយុត្តិធម៌នៅតុលាការនេះឯងដែលការចាប់បានក្រោយពីនោះវាស្មើគ្នាធម្មពលសេដ្ឋកិច្ចទេសិទ្ធិមនុស្សក៏អត់មានតម្លៃអាហ្នឹងក៏យើងគិតពីចាប់ផ្ដើមសិទ្ធិធម៌មនុស្សគឺសិទ្ធិមានមហូបគ្រប់គ្រាន់សិទ្ធិមានជីវិតរស់នៅឯបរិយាកាសសន្តិភាពត្រឹមត្រូវហើយនិងសមត្ថភាពតែយើងចាប់ផ្ដើមពីនឹងអាហ្នឹងជាគោលនយោបាយធំបំផុតដែលយើងចាប់ផ្ដើមធ្វើ នៅក្នុងឱកាសនៃទិវាសិទ្ធិមនុស្សអន្តរជាតិឆ្នាំ 2017 នេះដែរក្រុមអង្គការសង្គមស៊ីវិលជាច្រើនស្ថាប័ន សន្តិភាពបន្ទាប់ពីសង្គ្រាមស៊ីវិលនៅកម្ពុជាត្រូវបានបញ្ចប់និងបានរួមចំណែកដល់កិច្ចខិតខំប្រឹងប្រែងនៅក្នុងការកសាងសន្តិភាព បន្តពីសង្គ្រាមស៊ីវិលនៃកម្ពុជាត្រូវបានបញ្ចប់និងគោលការណ៍ប្រជាធិបតេយ្យជាដើម។ លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល Sahakara Jang on a virtue barang, some or kun, some junior.